ខ្ញុំបាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលតែងតែតាមដានចុចមើលវីដេអូខ្ញុំរិលវីដេអូថ្ងៃនេះខ្ញុំមកប្រម៉ូត Channel មួយបងប្អូនហើយសង្ឃឹមថាបងប្អូននឹងជួយ view ជួយ subscriber គាត់ហើយរៀងរាល់ប្រម៉ូតខ្ញុំ2ថ្ងៃខ្ញុំប្រម៉ូតឲ្យម្ដងបងប្អូនសូម comment មកនៅខាងក្រោមបងប្អូនហើយគណនាcomment ខាងក្រោមហើយខ្ញុំនឹងប្រម៉ូតឲ្យ2ថ្ងៃម្ដងហើយក្នុងម៉ោង 7:40 នឹងឃើញហើយបងប្អូននៅម៉ោង 7:40 នាទីពេលព្រឹកហើយនឹងឃើញខ្ញុំបង្ហោះតើហើយបងប្អូនហើយសង្ឃឹមថាបងប្អូនជួយ subscriber ម្នាក់មួយហើយបងប្រុសម្នាក់ដែលគាត់មាន channel ឈ្មោះ COKER ហ្នឹងហើយបងប្អូនហើយដកឃ្លាប៉ុន្តែឈ្មោះនឹងសេវសេកក្នុង YouTube អត់ឃើញទេបងប្អូនហើយតាមខ្ញុំដាក់ link នៅខាងក្រោមហើយកាលពី2ថ្ងៃមុនហ្នឹងខ្ញុំបានបង្ហោះវីដេអូមួយដែលសារខ្ញុំមិនមានផាបិកាធ្វើ YouTube ទៀតខ្ញុំក៏បានឲ្យបងប្អូនជួយដល់ខ្ញុំនឹងប្រម៉ូតដល់បងប្អូនវិញហើយគាត់ក៏បានជួយមកខ្ញុំហើយខ្ញុំមិនមានអីជួយដល់បងទេខ្ញុំមានតែប្រម៉ូតឲ្យបងវិញហើយសង្ឃឹមថាបងប្អូនទាំងអស់នឹងជួយ subscriber គាត់ម្នាក់មួយហើយនឹងជួយ view គាត់ឲ្យ comment ខាងក្រោមវីដេអូគាត់ម្នាក់មួយហើយវីដេអូគាត់និយាយអំពីមុខម្ហូបហើយនឹងបង្អែមជាច្រើនហើយបង្អែមឆ្ងាញ់ហើយខ្ញុំក៏អរគុណបងប្អូនអរគុណទុកជាមុនដែលបានតាមដានមើលវីដេអូខ្ញុំហើយនឹងមើលវីដេអូខ្ញុំហើយនឹងជួយ view វីដេអូគាត់ដែលមាន link នៅខាងក្រោមហើយជួយ subscriber គាត់មួយមួយសង្ឃឹមថាបងប្អូននឹងជួយដល់ខ្ញុំហើយខ្ញុំមិននឹកស្មានទេបងប្អូនថាបងប្អូនយើងក្នុង YouTube នឹងជួយគ្នាច្រើនមែនទែនដោយសារខ្ញុំជាជនពិការមិនមានមុខរបរហើយខ្ញុំខ្វះផ្នែកវិការបញ្ចូលកាតធ្វើ YouTube ទៀតបងគាត់បានផ្ដល់ឲ្យខ្ញុំតែបងខ្លះគាត់ជួយគាត់ជួយកាតខ្ញុំដែរបងប្អូនគាត់ជួយតែគាត់អត់ត្រូវការប្រម៉ូតពីខ្ញុំទេគាត់ជួយដោយមិនគិតអ្វីហើយខ្ញុំក៏អរគុណបងដែលបានជួយដល់ខ្ញុំគាត់បានបាញ់កាតឲ្យមួយរៀល2រៀលហើយក៏ខ្ញុំអរគុណខ្ញុំសប្បាយចិត្តណាស់បងប្អូន YouTube យើងពិតជាចិត្តល្អមែនទែនហើយក៏បាទមិននិយាយច្រើនបងប្អូនតាតើមើលវីដេអូ link ទាំងអស់គ្នាបងប្អូន link នៅខាងក្រោម description ហ្នឹងបងប្អូនហើយខ្ញុំក៏អរគុណទឹកមុនហើយតាតើមើលវីដេអូទាំងអស់គ្នាបាទនេះបងប្អូនចូលមកដល់កន្លែងនេះហើយបងប្អូននេះខ្ញុំចុចកន្លែងនេះឃើញ link បងប្អូននេះ link បងប្អូននេះចុចប៉ាក់ដល់កន្លែង video កាត់ដែរបងប្អូនហើយចុចក្នុង account ចុចក្នុង account save កន្លែង video នេះមកមហូបកាត់បងប្អូនហើយដេសា video នេះមិនមែន video ខុសគ្នាបងប្អូនដេសាខ្ញុំយក link មកដាក់ឧទាហរណ៍សិនហើយនៅខាងក្រោម link នៅខាងក្រោមវីដេអូនេះហើយបងប្អូនហើយសង្ឃឹមថាបងប្អូននឹងជួយចុចកាត់ម្នាក់មួយហើយខ្ញុំក៏អរគុណដល់ម្ចាស់បង channel ហ្នឹងហើយគាត់បានអបថំដល់ខ្ញុំហើយបាទនេះបងប្អូនសិតតែមកហូបឆាញ់ហើយបាទអូក្រាញ់យាយក៏ចង់ស្រាក់ទឹកមាត់ដែរបងប្អូនហើយឆាញ់មែនតើបងប្អូនមកហូបកាត់ធ្វើខ្ញុំចុក
ផ្ញើជូនបងប្អូនទាំងអស់គ្នាដែលកំពុងទស្សនាទាំងអស់គ្នាផងដែរក៏ធ្វើឆានឆានណាបងប្អូនហើយសិតតាមហូបហើយសង្ឃឹមថាបងប្អូននឹងជួយវីយូក៏ទាំងអស់គ្នាហើយខ្ញុំអរគុណធំធំបងប្រុសដែលបានជួយបញ្ចូលកាតឲ្យបងប្អូនធ្វើវីដេអូទៀតបាទដេសានេះខ្ញុំដូរមួយទៀតសិនបងប្អូនដូរដាក់បង្អែមម្ដងបងប្អូនបង្អបង្អែមជីខ្ទិះខ្ញុំកាត់វីដេអូឲ្យខ្លីៗបន្តិចបងប្អូនកាត់វីដេអូឲ្យខ្លីៗទៅស្រួលយើងបង្ហោះដេសាវិញពេកទៅយើងដេសាវិញពេកទៅបង្ហោះវិញពេកទៅមានណាគេមើលច្រើនទេគេមើលតែតិចតិចពេលខ្លះកាត់បោពេលខ្លះក៏បងប្អូនកាត់អាណិតខ្ញុំក៏កាត់ជួយមើល view វិញវិញណាបងប្អូនហើយបាទនេះចិត្តចប់មួយទៀតបងប្អូនហើយដូរមួយទៀតឡើងអីដាក់មួយទៀតនេះ slot អីគេ slot slot អីគេមើលទីសិន slot slot coco មើលអត់ចង់ឃើញទេបងប្អូនដូចសារទូចពេកអសទូចពេកបងប្អូនមើលឃើញមើលព្រឹលព្រឹលអាលីងបាទខ្ញុំមានអីជួយបងទេបងហើយបងអូនមានជួយប្រម៉ូត channel ឲ្យហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចូល view video បងប្រុសហ្នឹងចូល view ទាំងអស់គ្នានឹងជួយ subscriber ម្នាក់មួយហើយ comment complete ឬ comment comment ម្នាក់មួយហើយខ្ញុំអរគុណបងប្រុសបានជួយដល់រូបខ្ញុំខ្ញុំអរគុណធំធំហើយខ្ញុំមិនមានផាក់មិនមានមុខរបរមិនមានផាវិការបានបងប្អូនកាត់ជួយដល់ខ្ញុំកាត់ទៅបងប្អូន YouTube យើងល្អមែនតែនកាត់បានជួយជាផាវិការចេះជួយគ្នាច្រើនខ្ញុំពីមុនមកខ្ញុំមិនដែលកាត់ទេថា YouTube នឹងមនុស្សកលច្រើនមនុស្សគ្រប់ត្រួតច្រើនដូចខ្ញុំជាជនពិការអញ្ចឹងបងប្អូនកាត់គ្រប់ត្រួតច្រើនមែនតែនខ្ញុំអរគុណធំធំខ្ញុំមានតែម្រាមដៃ10ទេដែលជូនពរឲ្យបងមានសុខភាពល្អបងបងសុខភាពល្អបងប្អូនទាំងអស់ជួបតែសេចក្តីសុខសេចក្តីចម្រើនអូនេះបងប្អូននេះសឡតគួនបងប្អូនសឡំជូតគួនអូឆ្ងាញ់ឆ្ងាញ់ណាស់នេះបងប្អូនមានម្ទេសបន្តិចអីហើយមានកាពិសមានតគួនក្រាញ់យាយក៏ស្រស់ទាំងម៉េចដែរបងប្អូនអូតគួនគាត់នឹងស្រស់ស្រស់មកបងប្អូនគួរឆ្ងាញ់ណាស់ហើយចាំថ្ងៃណាមួយខ្ញុំឲ្យកាត់ផ្ញើឲ្យមកចានផ្ញើតាមវិនមកផ្ញើហូបថាលេងយេលេបងប្អូនក៏កំពុងបងកំពុងមើលវីដេអូនេះក៏វាអូយចាំបងផ្ញើអើយបងមិនភ្លេចទេបាទអរគុណចានបងហើយបងយេលេទេបងបងនឹងពេញហើយខ្ញុំក៏អរគុណបងធំធំបានជួយជាប្រាប់ការបញ្ចូលកាតឲ្យខ្ញុំធ្វើវីដេអូបន្តទៀតបាទចប់ទៀតហើយបងប្អូនឌីសាខ្ញុំកាត់ឲ្យវាខ្លីៗបន្តិចបងប្អូននេះដាក់មួយទៀតនេះនេះបងអែមទៀតហើយបងប្អូនបងអែមឆ្ងាញ់ណាស់និយាយថាសក់ទាំងមើលឆ្ងាញ់ឆ្ងាញ់មែនទេបងប្អូនបងអែមកាត់ណាហើយស្លក៏គឺថាឆ្ងាញ់ឆ្ងាញ់ណាស់បងប្អូនហើយហើយខ្ញុំក៏អរគុណបងបងកាត់បានជួយដល់ខ្ញុំប៉ុន្តែកាត់អត់ត្រូវការប្រម៉ូតពីខ្ញុំទេកាត់ជួយជាកាតដើម្បីធ្វើ YouTube តទៀតហើយខ្ញុំអរគុណកាតធំធំហើយបើសិនជាបងប្អូនណាកាត់ចង់ប្រម៉ូតកាត់អាច comment នៅខាងក្រោមបាន comment មកហើយខ្ញុំមិនយកច្រើនទេបងប្អូន
តាមលទ្ធភាពបងប្អូនឲ្យបើថាបើបងប្អូនឲ្យប៉ុណាឲ្យតិចច្រើនក៏ខ្ញុំយកហើយសំខាន់គឺទឹកចិត្តជួយគ្នាខ្ញុំនឹងខ្ញុំមានលុយចូលបញ្ចុះកាតមានកាតធ្វើវីដេអូទៀតដោយសារទឹកចិត្តបងប្អូនគ្នាតែខ្ញុំមិនគិតដាច់ហង្ការទេថាបងខ្ញុំយកប៉ុណាយកប៉ុណេះដើម្បីតម្រូវឲ្យប្រម៉ូតប៉ុន្តែខ្ញុំ2ថ្ងៃអី2ថ្ងៃខ្ញុំប្រម៉ូតឲ្យមួយ channel ទេបងប្អូនដោយសារsubscribe ខ្ញុំក៏តិចអីបើសិនខ្ញុំប្រម៉ូតឲ្យខ្ញុំមិនដល់អី 1k ទេបងប្អូនត្រូវបានត្រឹម2ឡើងអីនិយាយលេងទេបងប្អូនប៉ុន្តែតាមលទ្ធភាពបងប្អូនសង្ឃឹមថាបងប្អូននឹងជួយ subscriber កាន់មួយនេះមួយខ្ញុំក៏អរគុណសូមឲ្យបងអាយុវែងបងប្អូនអាយុវែងទាំងអស់គ្នាសូមអរគុណជម្រាបលាបាយបាយសូមឲ្យសុខភាពអរធ្វើដំណើរតាមមានសុខភាពអត្តភាពទាំងអស់គ្នា